Yeah ខ្ញុំបាទពន្លឺមកពីក្រុមក្មេងខ្មែរសិល្បៈនិងសង្គមសមត្ថភាពនិងការវិនិច្ឆ័យហើយខ្ញុំនឹងនិយាយអ្វីដែលខ្ញុំចង់និយាយនឹងឲ្យប្រកាសជាដឹងហើយជាមួយនឹង Distract ដែលកំពុងតែល្បីនៅក្នុង YouTube នេះដែលរវាងខ្មែរមួយជីវិតជីដាវីតប្រុសឡាអីម៉ូរ៉ាណូឌីម៉ៃអីហ្នឹងហ្នឹងហើយហើយឥឡូវនេះក្មេងខ្មែរក្មេងខ្មែរក៏បានចេញមកបត់ដែរមុននឹងតិចហើយអ្នកទាំងអស់គ្នាប្រកាសជាមើលវីដេអូខ្ញុំប្រហែលជាយឺតទៀតហើយពួកអីខ្ញុំនៅត្រូវធ្វើកាត់តកាត់អីរៀងយូរបន្តិចអូខេចង់ដឹងថាក្មេងខ្មែរដាក់ distract ទៅឲ្យអ្នកណាហើយនឹងមានអត្ថន័យយ៉ាងណានោះទស្សនាជាមួយខ្ញុំទាំងអស់គ្នាយាយខ្ញុំបាទពន្លឺមកពីក្រុមក្មេងខ្មែរសិល្បៈនិងសង្គមសមត្ថភាពនិងការវិនិច្ឆ័យហើយខ្ញុំនឹងនិយាយអ្វីដែលខ្ញុំចង់និយាយមកខ្វល់ថាអ្នកគិតយ៉ាងម៉េចចំពោះខ្ញុំនោះទេពន្លឺថាជីវិតនេះយើងរស់បានតែម្ដងតែប៉ុណ្ណោះអូខេហាហាទើបតែក្រោកពីដេកឮតែ distract វិញមកផ្ទះកំទៀងត្រជាយកទៅស្ដាប់អ្នកណាចង់បាញ់អ្នកណាឈ្នះខ្មែរមួយជីវិតចេញមួយបាត់ហើយចោករឿងពិតមកប្រលះខ្លួនស្ដាប់ហើយស្ទះសុខចង់បិទមកបិទចេញពីផ្ទះសិល្បៈ hip hop មិនមែនថ្មីថ្មីទើបតែមានលឺលបីមិនខុសពីពាក្យលេងកាប់យ៉ាងលេងកំណាត់តែពីពាក្យសំដីស្ដាប់យកប្រយោជន៍មិនដោះគំនិតក្លាហានកំភ្លើមិនដឹងអីស្ដាប់មានវិភាគសិល្បៈលេងពាក្យបកស្រាយឲ្យត្រូវអត្ថន័យ The fake shit នៅតែ fake កែច្នៃរឿងពិតមកប្រដើជាពីពាក្យសំដីរបស់ផ្នត់គំនិតនឹងអាចនិយាយពីពិតគ្រប់ពាក្យសំដីខំលើកផោះតាំងមកសំអាងជំងឺតន្ត្រីនៅកម្ពុជាកំពុងតែចិត្តជាសះស្បើយចម្រៀងចម្លងអស់ឥទ្ធិពលបងប្អូនលែងចង់ស្ដាប់ទៅហើយយ៉ាត្រូវចម្រៀងចម្លងលើបងប្អូនយើងប្រហែលជាលែងចង់ស្ដាប់ហើយគេគ្រប់គ្រងទៅ original song នៅស្នាដៃបង្កើតដែលថ្មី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 និយាយត្រូវគ្រប់គ្រងនៅឡើយបាយស្លុយជាអតិពលស្រវឹងចូលចិត្តប្រាហង្សាបងពួកគូក្បាលវងវែងសាលារាប់អានតែពួកមិនបានការចំឡងតែភ្លេងមិនអចិត្តកុបពីប្រលមកអូខេបាយស្លុយពេញស្រុកបងប្រែអាត្មានិយមលប់លន់ប្រយោជន៍ធ្វើទាំងមិនចែកខ្មាស់គេឃើញតែលទ្ធផលដល់សពថ្ងៃនេះអ្នកណាក៏ខឹងអ្នកណាក៏ជេរដោយសារតែលុយពួកនេះខ្សឹបគ្នាថាវាបោកបានតែខ្មែរគ្នាឯងហើយខំសំដែងអង្វរលន់តួឲ្យគេអាណិតបង្ហាញភាពទន់ខ្សោយឲ្យអ្នកគ្រប់គ្រងបាក់ទឹកចិត្តគេជប់អើពើគេដើរចេញទន្ទិញបន្ទោសពីជីវិតអានេះមិនពាក់ព័ន្ធគ្នាទេនឹងគេអាណិតនឹងគំនិត Thank you and this thing but it's discrimination from your thought I get that you would or some run or you will never go home ចង់តែរស់ស្រួលខ្លួនឯងឲ្យតែមានអូខេអួតសម្រាប់អួតសម្រាប់បៃឆ្លុយអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថាអ្នកណាគាត់ចង់ជ្រៀងឲ្យអ្នកណាអូខេខ្ញុំមិនបាច់បង្ហើបទេផងនេះអូខេស្ដាប់បន្តកន្លែងចតលើកទួយតន្ត្រីមិនរួចទេមេតាជប់ទៅនំតែហត់នេះគឺជាការពិតដែលអ្នកទាំងអស់គ្នាត្រូវចងចាំហើយឆ្នាំនេះគឺជាឆ្នាំទី2យោលោកគាត់ជាការចាប់ផ្ដើមមុនក្រុមឲ្យធ្លាក់ពីធរណីតន្ត្រីជាផ្នែកកំណត់ជាអតិពលដល់ការរស់នៅអ្នកគាំទ្រទទួលបានដោយគេរៀនសូត្រអំពីសិស្សភៅតែសុំមិនចង់នៅមិនក៏ឯងចេញបង្ករឿងចង់ឲ្យគេសរសើរថាក្រុមពួកឯងវាចិត្តសឿងស្ដាយដដែលៗបកចំលោះមិនចេះចម្រៀងឯលើកឯងបានដូចចិត្តឲ្យត្រូវមួយកំភ្លៀងមិនចេះរៀនហ៊ានប្រឡងនៅក្នុងសង្គមណាស់ណាក៏គេដឹងដែរថាឯងជាជនអាត្មានិយមអាត្មានិយមខ្លួនខ្លាចជាសត្រូវគ្រប់ទិសទីគឺជាបីសាច់នៅក្នុងចិត្តរាយ you know me ខ្ញុំ
្ញុំនៅតែជាខ្ញុំហើយខ្ញុំនៅតែនេះគេអូខេឥឡូវយើងស្ដាប់បញ្ចប់សិនណាខ្ញុំអ្នកណាជួយចិត្តលេខពាក្យសំដីហើយខ្ញុំនៅតែមិនភ័យព្រោះនេះគឺជាបំណិនជីវិតបាយខ្លាំងកុំកលៃចូលមកនិយាយពាក្យពិតអញប្រាប់អញឲ្យហើយកុំឲ្យចំរៀងស្លាប់មុនមកចាស់រៀនសូត្រពីវប្បធម៌មុននឹងយើងវាមកប្រើប្រាស់អញក៏ដឹងមិនច្បាស់ប៉ុន្តែអញរៀនពីសិល្បៈសម័យវ័យតាមសំលេងបន្តពីថ្មចំឡាក់គេវាយអតិពលបាយស្អីនៅក្នុងសម័យប្រើសំលេងអ្នកណាទេឯងក៏មានខ្លួនឯងចេញមុខព្រោះជាស្ដាច់ក្រាញ់លើអាពួកបាយស្លុយចាំមើលឯងដឹងអាណាអ្នកលេងអុយឯងដឹងខ្លួនអាសំអុយតាមមានអ្នកណាកាប៉ំប៉ំ993ព្រោះតែនេះគឺជាចំនួនដែលខ្ញុំបង្កើតថ្មីអាលោកនៅក្នុងអំឡុងពេល3ឆ្នាំខ្មែរចំនួនក្រោយអ្នកទាំងអស់ត្រូវចងចាំខ្ញុំជាក្មេងអ្នកឡាយហើយខ្ញុំជាក្មេងអ្នកលេងជីវិតរបស់សារ៉ុនដែលរស់នៅជាមួយបាត់ភ្លេង And maybe I was born in the wrong generation សត្វតែពួកអាឡប់សត្វតែពួកអាប៉ិនចាស់ចាស់ក៏ប្រាប់ខ្ញុំថានេះគឺជានយោបាយបើសិនវាចូលមកអាចត្រូវវាយវាឲ្យបែកខ្ចាយនេះគឺជាជំរឿនសម្រាប់តែអ្នកផ្លាស់ប្ដូរចេញមកតស៊ូកុំឲ្យពួកវាចេះតែប្រនៅកម្ពុជាទៅការជំរឿននៅលៀងខួររបស់គេព្រោះតែចំឡងចិនមកភ័យឆាំងគ្មានបានអីមកវិញទេពីមួយចំនួនទៅមួយចំនួនត្រូវគេមើលងាយរហូតហើយអត់តម្លៃនៅក្នុងជីវិតផលិតកម្មធ្លាក់កោស្លាប់អាការរបស់ខ្ញុំគឺជាអាវុធមុខពីរតែខ្ញុំសប្បាយនឹងមកជាខ្លួនមុនពេលបងលាពីនារីបើខ្ញុំខខទៅចំមិនមានអ្នកណាប្រណីតែសង្ឃឹមយើងនឹងរីកចម្រើនដោយប្រទេសគេដតីមិនអាចសន្យាថារឿងនេះចំនៅពេលណាឬតែមិននឹងខ្លួនថាត្រូវតស៊ូដល់វគ្គណាប៉ុន្តែខ្ញុំនឹងច្បាស់ថាបើគ្មានខក៏គ្មានត្រូវអញ្ចឹងនៅពេលនេះខ្ញុំសម្រាប់ចិត្តណែនាំផ្លូវអូខេអ្នកទាំងអស់គ្នាហ្នឹងហើយបន្ទាប់ពីស្ដាប់បទហ្នឹងហើយមានអារម្មណ៍មិនដែរហើយគិតថាគាត់ distract មកបទនេះតម្លាក់ទៅខាងណាដែរអូខេខ្ញុំមិនមែននៅខាងណាទេខ្ញុំស្ដាប់ទាំងសងខាងហើយស្ដាប់តាំងពីដើមមកតែគ្រាន់ថាដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីដើមអញ្ចឹងខ្ញុំអត់មានពេលគ្រប់គ្រាន់សម្រាប់ធ្វើការ reaction មានអ្នកប្រាប់ខ្ញុំឲ្យធ្វើច្រើនដែរក៏ប៉ុន្តែខ្ញុំអត់មានពេលពួកឯងយើងត្រូវធ្វើ reaction ហើយនៅត្រូវកាត់ត្រូវអីវារៀងយូរដែរហើយណាមួយយើងរវល់ការងារទៅអញ្ចឹងយើងអត់មានពេលទេអូខេហ្នឹងហើយស្ដាប់បទហ្នឹងហើយអ្នកទាំងអស់គ្នាយល់មិនដែរ comment ខាងក្រោមបើតាមយោបល់ខ្ញុំអ្នកទាំងអស់គ្នាគាត់ស្ដាប់ប៉ុណ្្នឹងមកក៏ដឹងថាគាត់ខាងណាខាងណាដែរចំពោះបទចម្រៀងដែលគាត់យកមកដែលគាត់ធ្វើថ្មីនេះស្ដាប់ទៅមានអារម្មណ៍ថាព្រោះហើយមានក្បាលមានកន្ទុយមានអីធំត្រូវហើយប្រើពាក្យឃើញថាកន្លែងពលឺរ៉េបហ្នឹងរៀងមានប្រើពាក្យអញ្ញាញអីរៀងនិយាយទៅពាក្យនេះធម្មតាបើ distract មុនអ្នកទាំងអស់គ្នាដឹងហើយសាហាវសាហាវជាងនឹងទៀតឥឡូវសុំបកទៅបត់របស់បងខ្មែរមួយជីវិតបត់របស់ជីដេវីតអីសិនចំពោះការផុស poster របស់គាត់ឃើញថាសាហាវមែនសិតកាត់កសិតយកទៅដាក់នៅជើងនៅអីតាមពិតទៅ poster អញ្ចឹងនៅបត់ចម្រៀងអត់គួរដាក់ឯងវាសាហាវព្រៃផ្សៃពេកហីនេះឡើងចូលលក្ខណៈ distract ឯងវាលក្ខណៈកັບចាក់វិញឯងអូខេអាហ្នឹងឯងបើខ្ញុំនិយាយត្រូវជួយឡើងអូខេអ្នកទាំងអស់គ្នាចុងក្រោយហ្នឹងគាត់ក៏បញ្ជាក់ដែររឿងហ្នឹងអាចអត់ដឹងថាបញ្ចប់បានពេលណាទេហើយឥឡូវនេះគាត់ជួយចេញមុខមួយទៀតថាតើរឿងនឹងអាចបញ្ចប់ឬក៏យ៉ាងណាអូខេឥឡូវវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងហីហើយចាំមើលអ្នកណាគេចេញមុខមកតបតជាមួយក្រុមខ្វែងខ្មែរទៀតខ្ញុំនឹងធ្វើវីដេអូជាបន្តបន្តទៀតហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តជួយចុច Subscribe និង Like នៅវីដេអូនេះដើម្បីខ្ញុំឆ្លៀតពេលធ្វើ reaction នៅវីដេអូក្រោយទៀតអរគុណច្រើនអ្នកទាំងអស់គ្នាបត SVR សូមជម្រាបលាបាយបាយយូហើយបាត់
ាត់ហ្នឹង